ចៅវ័យក្មេងលួចកបោកបានលុយជាង3000ដុល្លារអាមេរិកណោះតែគេចមិនផុតពីសមត្ថកិច្ចជនសង្ស័យម្នាក់ក្នុងចំណោមបពុដែលគេខ្លួនត្រូវបានកម្លាំងអាវុធហត្ថស្រុកមង្គលបរិខេត្តបន្ទាយមានជ័យឃាត់ខ្លួនបន្ទាប់ពីធ្វើសកម្មភាពលួចកបោកដៃពីជនក្នុងក្រុមនៅក្នុងចំណុចផ្សារស្ងួតស្ថិតនៅក្នុងឃុំអូប្រាសាទ ក្រោយពីធ្វើសកម្មភាពលួចកបោកដៃពីជនរងគ្រោះឈ្មោះស៊ុយប៊ុនលីភេទប្រុសអាយុ15ឆ្នាំមានទីលំនៅនៅសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានធ្វើសកម្មភាពលួចកបោកដៃពីជនរងគ្រោះឈ្មោះស៊ុយប៊ុនលីភេទប្រុសអាយុ33ឆ្នាំមានទីលំនៅនៅខេត្តបន្ទាយមានជ័យខណៈដែលជនរងគ្រោះកំពុងតែដើរផ្សារដោយនៅក្នុងកាបូបមានប្រាក់ដុល្លារចំនួន700ដុល្លារអាមេរិកនិងប្រាក់ថៃចំនួន100,000បាតហើយបើគិតសរុបជាប្រាក់